ជំពូក17កន្លងមក6ថ្ងៃព្រះយេស៊ូវទ្រង់យកពេត្រុសយ៉ាកុបនិងយ៉ូហានជាប្អូនយ៉ាកុបទៅជាមួយនឹងទ្រង់ក៏នាំឡើងទៅលើភ្នំខ្ពស់ដោយឡែករួចទ្រង់បានផ្លាស់ប្រែនៅមុខអ្នកទាំងនោះព្រះភ័ក្ត្រទ្រង់បានភ្លឺដូចព្រះអាទិត្យហើយព្រះពស់ទ្រង់ក៏ត្រឡប់ជាសដូចពន្លឺនោះឃើញលោកម៉ូសេនិងលោកអេលីយ៉ាលេចមកឯគេកំពុងតែទូលនឹងទ្រង់ឯពេត្រុសគាត់ទូលទៅព្រះយេស៊ូវថាព្រះអម្ចាស់អើយដែលយើងខ្ញុំនៅទីនេះបានល្អណាស់បើទ្រង់សពព្រះហឫទ័យនោះយើងខ្ញុំនឹងធ្វើត្រសាល3នៅទីនេះគឺមួយសម្រាប់ទ្រង់មួយសម្រាប់លោកម៉ូសេហើយមួយសម្រាប់លោកអេលីយ៉ាកាលគាត់កំពុងតែទូលនៅឡើយនោះមានពពកយ៉ាងភ្លឺបានមកបាំងគេហើយមានលឺសំឡេងចេញពីពពកនោះថានេះជាកូនស្ងួនភៀអញជាទីពេញចិត្តអញណាស់ចូលស្ដាប់តាមចុះកាលបានឮហើយនោះពួកសិស្សក៏ក្រាបកាប់មុខនឹងដីទាំងភ័យស្លុតជាខ្លាំងតែព្រះយេស៊ូវទ្រង់យាងទៅពាល់គេដោយបន្ទូលថាចូលក្រោកឡើងកុំភ័យឡើយកាលគេបានងើបឡើងនោះមិនបានឃើញអ្នកណាសោះឃើញតែព្រះយេស៊ូវតែប៉ុណ្ណោះកំពុងដែលនាំគ្នាចុះពីភ្នំមកនោះព្រះយេស៊ូវទ្រង់ហាមគេថាកុំឲ្យប្រាប់អ្នកណាពីការជាក់ស្ដែងនេះឲ្យសោះទាល់តែកូនមនុស្សបានរស់ពីស្លាប់ឡើងវិញពួកសិស្សទូលសួរថាចុះហេតុអ្វីបានជាពួកអាចារ្យប្រាប់ថាលោកអេលីយ៉ាត្រូវតែមកជាមុនទ្រង់ឆ្លើយតបថាលោកអេលីយ៉ាត្រូវមកមុនមែនដើម្បីនឹងតាំងការទាំងអស់ឡើងវិញប៉ុន្តែខ្ញុំប្រាប់អ្នករាល់គ្នាថាលោកអេលីយ៉ាបានមកហើយគេមិនបានស្គាល់លោកទេហើយគេប្រព្រឹត្តនឹងលោកតាមតែចិត្តផងបន្តិចទៀតកូនមនុស្សនឹងត្រូវគេធ្វើទុកដូច្នោះដែរនោះពួកសិស្សក៏យល់ថាទ្រង់មានបន្ទូលពីយ៉ូហានបាទីស្ទទេកាលបានមកដល់វងមនុស្សហើយនោះមានម្នាក់មកលុតជង្គង់ក្រាបនៅចំពោះទ្រង់ទូលថាព្រះអម្ចាស់អើយសូមទ្រង់ប្រោសមេត្តាដល់កូនទូលបង្គំដែលឈួតជ្រូកផងវាវេទនាណាស់ចេះតែដួលទៅក្នុងភ្លើងនិងក្នុងទឹកជាញយញយទូលបង្គំបាននាំវាមកឲ្យពួកសិស្សទ្រង់ដែរតែគេមើលមិនជាសោះព្រះយេស៊ូវទ្រង់មានបន្ទូលឆ្លើយថាឱដំណរមនុស្សដែលមិនជឿហើយមានចិត្តវាចអើយតើត្រូវឲ្យខ្ញុំនៅជាមួយនឹងអ្នករាល់គ្នាដល់កាលណាតើត្រូវឲ្យខ្ញុំទ្រាំនឹងអ្នករាល់គ្នាដល់កាលណាទៀតចូលនាំវាមកឲ្យខ្ញុំឯនេះនោះព្រះយេស៊ូវទ្រង់បន្ទោសដល់អរិយហើយវាក៏ចេញពីក្មេងនោះទៅរួចក្មេងនោះបានជាចាប់តាំងពីវេលានោះមកនោះពួកសិស្សមកឯព្រះយេស៊ូវដោយឡែកទូលសួរថាហេតុអ្វីបានជាយើងខ្ញុំដេញអរិយនោះមិនបានទ្រង់មានបន្ទូលតបថាគឺដោយព្រោះតែអ្នករាល់គ្នាមានសេចក្តីជំនឿតិចពេកប៉ុណ្ណោះត្បិតខ្ញុំប្រាប់ជាប្រកាសថាបើមានសេចក្តីជំនឿដូចគ្រាប់ពូជមួយយ៉ាងល្អិតនោះអ្នករាល់គ្នាអាចនឹងនិយាយទៅភ្នំនេះថាចូលរើចេញពីទីនេះទៅនៅទីនោះចុះនោះនឹងបានដូច្នោះហើយក៏គ្មានការអ្វីដែលអ្នករាល់គ្នាធ្វើមិនកើតនោះទេតែអរិយបែបយ៉ាងនេះវាចេញទៅដោយសារតែអធិដ្ឋានហើយនឹងតមអត់ប៉ុណ្ណោះកាលគង់នៅស្រុកកាលីលេនោះព្រះយេស៊ូវមានបន្ទូលទៅពួកសិស្សថាបន្តិចទៀតកូនមនុស្សនឹងត្រូវបញ្ជូនទៅក្នុងកណ្ដាប់ដៃនៃមនុស្សគេនឹងសម្លាប់លោកហើយ3ថ្ងៃក្រោយមកលោកនឹងរស់ឡើងវិញនោះពួកសិស្សកើតមានសេចក្តីព្រួយជាខ្លាំងកាលបានមកដល់ក្រុងកាពណឹមហើយនោះពួកអ្នកដែលទារពុនព្រះវិហារគេមកសួរពេត្រុសថាតើគ្រូអ្នកមិនបងពុនព្រះវិហារទេឬអីគាត់ឆ្លើយថាបងដែររួចមកកាលគាត់បានចូលទៅក្នុងផ្ទះហើយ
នោះព្រះយេស៊ូវទ្រង់មានបន្ទូលជាមុនសួរគាត់ថាណែស៊ីម៉ូនអ្នកគិតដូចម្តេចតើអស់ទាំងស្ដេចនៅផែនដីហូតសួយរៃឬពុនដាពីអ្នកណាពីកូនចៅឬពីអ្នកដតីពេត្រុសទូលឆ្លើយថាពីមនុស្សដតីទេទ្រង់មានបន្ទូលថាដូច្នេះកូនចៅបានរួចហើយប៉ុន្តែចូលអ្នកទៅឯសមុទ្រហើយបោះសន្ទូចចាប់យកត្រីដែលជាប់មុនដំបងមកបើកមាត់វានោះអ្នកនឹងឃើញប្រាក់មួយរៀលឲ្យយកប្រាក់នោះទៅបង់សម្រាប់ខ្ញុំហើយនឹងអ្នកទៅដើម្បីកុំឲ្យយើងបានជាទីអាក់អន់ចិត្តដល់គេ